ឃាត់ខ្លួនពីអ្នកប្តីប្រពន្ធពីបទចែកចាយនិងរក្សាទុកឋានញាតិសមាជិកនគរបាលនៃខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី4វិច្ឆិកាម្សិលមិញបានឃាត់ខ្លួនប្តីប្រពន្ធពីរនាក់នៅចំណុចភូមិឃ្លាំងប្រាក់សង្កាត់ផ្អេក្រុងកំពង់ឆ្នាំងពីបទរក្សាទុកនិងចែកចាយគ្រឿងញៀននគរបាលមូលដ្ឋានបានឲ្យដឹងថាជនសង្ស័យជាប្តីមានឈ្មោះសោមសំណាងអាយុ26ឆ្នាំប្រពន្ធឈ្មោះកាញ់វណ្ណាអាយុ30ឆ្នាំមានទីលំនៅក្នុងភូមិឃុំខាងលើសមត្ថកិច្ចថាអំឡុងប្រតិបត្តិការនោះគេរឹបអូសបានវត្ថុតាងរួមមានថ្នាំញៀនប្រភេទម៉ាតកកចំនួន7កញ្ចប់តូចទូរស័ព្ទដៃ1គ្រឿងប្រាក់ខ្មែរ30ម៉ឺនរៀលស្លាកលេខម៉ូតូ1រួមទាំងសម្ភារៈប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យកំពុងត្រូវបានសាក់សួរដោយសមត្ថកិច្ចដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តទៅតាមនីតិវិធី